ើតអីហ្នឹងម៉ែវាមុខពិបាកចិត្តម្ល៉េះអឺអ្នកកូនហ្នឹងណាធ្លាប់តែរាល់ឆ្នាំវានៅចិត្តវាជួយរៀបចំផ្ទះហើយបានទៅវត្តធ្វើបុណ្យជុំគ្នាឃើញវាលេងចោលឈូងបងកូនអីគ្នាវាហ្នឹងឥឡូវវាទៅរៀនស្រុកក្រៅបាត់ហៅជំរាបសួរម៉ែហៅកូនពុកហើយម៉ែសុខសប្បាយអត់ហ្នឹងកូនសុខសប្បាយដូចគ្នាកូនចង់ប្រាប់ថាឆ្នាំនេះកូនអត់បានទៅចូលរួមចូលឆ្នាំជាមួយម៉ែទេតែកូនបានផ្ញើលុយខ្លះជូនពុកម៉ែសម្រាប់ទៅវត្តសង្ឃឹមថាឆ្នាំក្រោយកូននឹងបានមកលេងពុកម៉ែណាអឺអត់អីទេកូនអរគុណច្រើនណាសុខសប្បាយបាទម៉ែសុខសប្បាយដូចគ្នាជំរាបលាមិនថាលោកអ្នកនៅទីណាលោកអ្នកតែតែនឹកឃើញមនុស្សជាទីគោរពជានិច្ច